Hi everyone. If you don't know me, my name is Jessie Tierman and I'm the Executive Director here at AusCam Freedom Project. And today is a really special day for me because I get to celebrate an organization that I'm incredibly proud to be a part of. For many reasons, but most of all, the people surrounding me, the most talented and committed people I know, our volunteers, our staff, our board of directors, all of our supporters. We're all chasing the same thing, which is freedom for girls. This organization means a lot to me because it's addressing such an incredibly important issue, which is the exploitation of children. And it's using a model that is more sustainable than anything I've seen in my 15 years in anti-trafficking. 16 years ago, I took a group of university students on a service learning trip to Ghana, West Africa. And we took them on a long bus ride to Lake Volta, which is the world's largest man-made lake. And when we got out, a few children came up to us and then dozens more. And then soon we were surrounded by 100 kids. And our students loved it. They were high-fiving and hand-holding, but I couldn't stop staring. I just thought, it's midday on a Tuesday. Why aren't these kids in school? Later, after some research and asking some hard questions, I would find out that most of those children had been trafficked there. They were sold by their parents for as little as $20 to trafficking brokers who would drop them off at the lake to be resold to fishermen. Those kids would work 17 hours a day with little food, little sleep, and a lot of violence. And then they'd be bought and sold between fishermen and moved to different villages, having their names changed so that no one could find them, until the point where those kids couldn't even remember their own names or where they came from. So it was then that I committed myself to children who had been exploited or were at risk of being exploited. I worked for organizations in East and West Africa, India, and Latin America. But it started to wear on me because we were rescuing more and more kids every year. But how were we going to rescue them all when more kids were being victimized every day? That meant that we just had to accept that this was going to continue to happen. I couldn't and still can't accept that fact, which is why I came to AusCam. Our efforts to actively prevent children from being victimized is what will sustainably stop this. But better yet, if we can prevent girls from being traumatized in the first place and instead build their capacity, build their confidence, advance their education, and give them leadership opportunities, our whole world will benefit. Our Shine Center is a girls' leadership center. And here, being a leader doesn't mean having power over someone or something. It means being someone that others would follow anywhere. 10 years ago, AusCam was formed by our incredible founders, Jeff and Julie Dowse. And today we celebrate the fearless work that has happened over the last 10 years to give opportunities to girls in Cambodia and also to build protective frameworks around them. First, I want you to see this. These are just some of our partners over the last 10 years. And I think it's absolutely amazing to be a part of an organization that so many others believe in and support. This is what it looks like to create a movement that is driven by everyone. In the words of one of my favorite role models, Simon Sinek, he said the civil rights movement didn't belong to Martin Luther King. It belonged to everyone in the movement. So just like our work in Cambodia, protecting girls and setting them free, that belongs to everyone. All of you watching now, anyone who believes that that's important. And the more that that vision is shared, the more likely it is to survive and thrive well beyond all of us. You know, there's a lot of people who believed in our vision. And when you've got people
who continually encourage you and walk alongside of you when times are tough. That certainly keeps you going. We had one situation where we really had no money left in the bank. And our program manager emailed me and she said, I need money for the salaries and I need money to pay the rent. And the only way that I could do that was to drain my own bank account, Jeff's and my bank account. And so we did that and we talked long and hard about it, but we had a responsibility. So we transferred the money to AusCam. But we did pray a lot about our circumstance and we started to think maybe we need to close down, but we need to do it well. So I wrote an email to the board and I said to them, okay, I'm heartbroken, but this is the situation. And then by late that afternoon, we received a very unexpected large donation. And a couple of hours later, another donation. And then during the following week, 2 more large donations. And so Jeff and I said, we're never going to say that again. And that was it. And we've never, ever thought about closing down. Absolutely, times have gotten tough and we've had many challenges along the way, but we've never contemplated closing again. Yes, it was our experience at an orphanage that we had been supporting for quite a long time. We worked hard to get the orphanage closed down, and a lot of the children were
sent back home to their families, reunited with their families, but there was a couple of young women that we just were not able to reunify with their families, and so we had them staying in a hostel, and we were in close contact with the people that were caring for them in the hostel, and they basically said to us that these young women can't survive on their own. And I thought about all the young women that had been in institutional care for so many years with limited options. It seemed like, it was a bit of a no-brainer for us, really. We didn't sort of say, let's found, an international organisation. I think the choice was walk away or do something, and the choice was easy for us. It was we needed to do something. We never really thought much about the future of AusCam in the beginning. It was more about the girls that were standing in front of us. AusCam ហ្នឹងដើម្បីរំពឹងទៅខ្ញុំចង់បានសម្រាប់សិក្សាគ្រប់គ្រាន់ហើយដូចជាការបង់ថ្លៃគួរសាលាហើយនឹងដូចជាសម្ភារៈគ្រឿងទេសជាអាហារបងព្រោះខ្ញុំខ្វះខាតបងព្រោះថានៅដូចជាឆ្នាំ2020ហ្នឹងគឺផ្ទះខ្ញុំលិចទឹកគឺជ្រៅខ្លាំងមែនតើហើយគឺខ្ញុំអាចនៅបានទៀតទេហើយទៅខ្ញុំក៏ទៅនៅផ្ទះបងខ្ញុំនៅផ្ទះអ៊ំខ្ញុំចឹងហ៎បងហើយនិយាយទៅនៅមួយគេចឹងក៏ពិបាកដែរព្រោះថានៅមួយអ៊ំចឹងមិនដូចនៅផ្ទះយើងអញ្ចឹងហើយក៏ខ្វះខាតដែរចឹងទៅបងគាត់ក៏សួរបានឆាតមកសួរខ្ញុំហើយថាខ្ញុំមានខ្វះខាតនៅលិចទឹកអីចឹងអត់ហើយគាត់តែងតែសួរសុខទុក្ខខ្ញុំជានិច្ចព្រោះតែពេលខ្ញុំមានបញ្ហាអីចឹងបងការពីខ្ញុំបានចូលធ្វើជាសិស្សអង្គការកម្ពុជាអូស្ត្រាលីគឺពីមុននៅពេលដែលខ្ញុំមកអំពេញលើកដំបូងគឺខ្ញុំមកស្នាក់នៅមួយបងស្រីរបស់ខ្ញុំហើយបន្ទាប់មកទៀតគាត់ក៏បានទៅនៅឆ្ងាយពីខ្ញុំហើយធ្វើឲ្យខ្ញុំរស់នៅម្នាក់ឯងទាំងដែលពេលហ្នឹងខ្ញុំអត់មានការងារហើយអត់មានលុយដើម្បីចិញ្ចឹមជីវភាពខ្លួនឯងឧស្សាហ៍ខ្ញុំដោយសារតែពេលនោះប៉ាខ្ញុំគាត់មានជំងឺស្លាប់មកចំហៀងខ្លួនចឹងទៅធ្វើឲ្យគ្រួសាររបស់ខ្ញុំហ្នឹងរៀងលំបាកនៅពេលហ្នឹងហើយធ្វើឲ្យខ្ញុំរៀងពិបាកចិត្តហើយគិតថានឹងចង់បញ្ឈប់ការសិក្សារបស់ខ្ញុំពេលហ្នឹងគឺគ្រួសារខ្ញុំទុនអស់និយាយថានេះខ្លាំងមែនតើបងហើយមានតាប៉ាមួយដែលជាបកគោហើយនៅរដូវកាលហ្នឹងដែលម៉ាក់ខ្ញុំគាត់ឈឺហ្នឹងគឺប៉ាខ្ញុំគាត់ខំប្រឹងចៃលុយគេខ្លាំងមែនតើព្រោះថាត្រូវបង់ធនាគារអីគេអញ្ចឹងគឺអត់មានលុយគ្រប់គ្រាន់ទេអញ្ចឹងគាត់ត្រូវតែហៅពីក្រៅហើយពួកគាត់តែងតែពេលខ្លះគាត់អាចគាត់គេងយំរឿងហ្នឹងទៀតព្រោះថាគាត់អត់មានលុយបង់អីគេអញ្ចឹងហ៎បងចាំអត់ភ្លេចទេនៅពេលដែលខ្ញុំធ្លាក់ទី12ខ្ញុំធ្លាក់ទី12គឺមានបងAusCamគឺគាត់នៅក្បែរខ្ញុំពេលហ្នឹងគឺខ្ញុំចាំស្ដាប់លទ្ធផលរបស់ខ្ញុំហើយខ្ញុំដឹងខ្លួនឯងថាខ្ញុំនឹងអត់ប្រឡងជាប់ទី12ហ្នឹងឯង Yes ហើយពេលហ្នឹងដែរគឺបងអង្ការគាត់បានមកដល់ផ្ទះខ្ញុំហ្មងហើយគាត់នៅអង្គុយចិត្តខ្ញុំគាត់ប្រាប់ខ្ញុំថាអូនឯងមិនភ័យទេបងនៅក្បែរហ្នឹងឯងទោះបីអូនឯងធ្លាក់ឬក៏ជាប់វាមិនមែនជាបញ្ហាទេបងនៅក្បែរឯង Yes ហើយពេលហ្នឹងដែរលទ្ធផលចេញមកគឺខ្ញុំធ្លាក់បាក់ដប់អញ្ចឹងហើយទៅបងគាត់នៅចិត្តខ្ញុំរហូតគាត់និយាយលួងលោមខ្ញុំគាត់ប្រាប់ថាធ្លាក់ទី12វាមិនមែនជាការបរាជ័យមួយនៅក្នុងជីវិតរបស់យើងទេគឺយើងអាចនៅតាមអាចបន្តដំណើរទៅមុខទៀតហើយពេលនោះគឺខ្ញុំបានស្គាល់អង្គការសេរីភាពកម្ពុជាអូស្ត្រាលីគឺបងគាត់បានរកកន្លែងស្នាក់នៅដូចជាដមហើយនឹងគាត់ជួយឲ្យផ្គត់ផ្គង់អាហារសម្រាប់ប្រចាំខែសម្រាប់ខ្ញុំហើយនឹងគាត់ជួយរកការងារឲ្យខ្ញុំធ្វើដើម្បីខ្ញុំឲ្យមានលុយអាចចិញ្ចឹមជីវភាពខ្លួនឯងទោះថ្ងៃខ្ញុំមានអារម្មណ៍ថាខ្លួនឯងពិបាកប៉ុន្តែខ្ញុំនៅតែតស៊ូទៅមុខពីព្រោះអី
បើខ្ញុំបោះបង់ចោលពាក់ការ៉ាទេគឺខ្ញុំនឹងក្លាយជាមនុស្សម្នាក់ដែលអត់ប្រយោជន៍ដើរទាត់ខ្យល់អញ្ចឹងហើយគឺខ្ញុំមានតែព្យាយាមប្រឹងប្រែងតទៅមុខទៀតដើម្បីអនាគតរបស់ខ្ញុំ ពីមុនគឺខ្ញុំទៅរៀនអញ្ចឹងអារម្មណ៍ខ្ញុំគឺអត់មូលទេគឺតែតែគិតរឿងដល់នឹងថាពេលខ្លះគឺចង់ហ៊ានបដាធ្វើការបដាដើម្បីជួយពួកគាត់ តាំងពីខ្ញុំចូលជាអង្គការបានចូលជាសិស្សនៅក្នុងអង្គការសេរីភាពកម្ពុជាសេរីមកគឺខ្ញុំរៀនបានច្រើនទី1គឺរៀនអំពីថ្នាក់បំណិនជីវិតចេះរបៀបសរសេរ CV apply ការងារហើយនឹងចេះសន្សំប្រាក់កាសបងហើយនៅពេលដែលខ្ញុំរៀបបានត្រង់ចំណុចទាំងអស់ហ្នឹងមកគឺធ្វើឲ្យខ្លួនខ្ញុំផ្លាស់ប្ដូរច្រើននឹងមានការបង្រឹងថែមទៀតដូចជាការពីមុនខ្ញុំអត់ពេលខ្ញុំចប់ទី12ខ្ញុំអត់ដែលមានកម្រងថាគួរតែរៀនអីបន្តនៅក្នុងសាកលវិទ្យាល័យតែខ្ញុំរៀនបានចូលរៀនវគ្គថ្នាក់ចេះកំណត់គោលដៅនោះមកគឺអាចធ្វើឲ្យខ្ញុំមាន plan ច្រើនពីចេះកំណត់គោលដៅថាសេចក្តីផ្ដើមបែបម៉េចតួសេចក្តីបែបម៉េចនិងចប់បែបម៉េចចឹងហ៎បងគិតលេងទៅមកដល់បច្ចុប្បន្នគឺខ្ញុំចូល AusCam បាន8ឆ្នាំហើយហើយអ្វីដែលខ្ញុំទទួលបានពី AusCam គឺវាហួសពីការរំពឹងទុកអ្នកដឹកនាំវគ្គនៃការដោះស្រាយបញ្ហាវគ្គការជជែកវែកញែកការលើកឡើងនៅគំនិតនិងការតំណែងតំណងមួយមនុស្សចិត្តខាងជាដើមហើយទៅវគ្គទាំងអស់ហ្នឹងគឺធ្វើឲ្យខ្ញុំមានការផ្លាស់ប្ដូរខ្លាំងមែនតើជាក់ស្ដែងខ្ញុំត្រូវដូរពីអនុវិទ្យាល័យទៅវិទ្យាល័យអញ្ចឹងវិទ្យាល័យដែលខ្ញុំត្រូវដូរទៅតម្រូវសាលាដូរទៅហ្នឹងគឺសាលាដំស្រូវប៉ុន្តែខ្ញុំអត់ចង់រៀនសាលាហ្នឹងទេព្រោះដោយសារតែខ្ញុំសម្លឹងឃើញសាលាមួយផ្សេងទៀតដែលល្អហើយខ្ញុំចង់រៀនគឺសាលាស៊ីសវត្តដែលសាលាហ្នឹងគឺជាសាលាមួយដែលសិក្សាបែបសតវត្សទី21សិស្សជាមជ្ឈមណ្ឌលចង់មានន័យថាសិស្សមានសកម្មភាពជាងគ្រូហើយគ្រូគ្រាន់តែដូចបោះ assignment ឬក៏ project ណាមួយឲ្យពួកខ្ញុំហើយពួកខ្ញុំដោះស្រាយវាខ្លួនឯងហើយនៅក្នុងដល់ពេលខ្ញុំសម្រេចចិត្តในការផ្លាស់ប្ដូរសាលានឹងដែរគឺខ្ញុំបានយកគំនិតទាំងស្រុងរបស់ខ្ញុំទៅបញ្យល់អាណាព្យាបាលឲ្យខ្ញុំឲ្យគាត់គាំទ្រថាខ្ញុំគួរតែដូរទៅសាលាស៊ីសវត្តមែនហើយសាលានឹងពិតជាល្អមែនអញ្ចឹងគឺវគ្គហ្នឹងគឺជាវគ្គមួយដែលខ្ញុំតស៊ូមតិមួយគាត់ហើយក៏ជាវគ្គមួយដែលខ្ញុំប្រើបច្ចេកទេសនៃការបញ្ចុះបញ្ចូលគាត់ដើម្បីគាត់យល់ព្រមដូចគ្នាពីមុនខ្ញុំអត់ធ្លាប់រៀបចំកម្មវិធីឬក៏រៀបចំកម្មវិធីអីផ្សេងទេប៉ុន្តែនៅពេលដែលខ្ញុំបានចូលជាគណៈកម្មការដឹកនាំសិស្សស្រីមកគឺខ្ញុំចាស់រៀបចំកម្មវិធីខ្ញុំអាចក្លាយទៅជាអ្នកសម្របសម្រួលម្នាក់បានយ៉ាងល្អអ្វីដែលខ្ញុំចូលចិត្តខ្លាំងបំផុតនៅពេលដែលខ្ញុំបានក្លាយទៅជាសិស្សអាហារូបករណ៍របស់អង្គការសេរីភាពកម្ពុជាគឺខ្ញុំមានឱកាសនៅក្នុងការទទួលបានអាហារូបករណ៍រៀនដល់ថ្នាក់សាកលវិទ្យាល័យខ្ញុំមានក្តីសម័យមួយចង់ក្លាយទៅជាមន្ត្រីម្នាក់នៅក្នុងក្រសួងទេសចរណ៍ប៉ុន្តែទៅប៉ាម៉ាក់របស់ខ្ញុំហ្នឹងគឺគាត់ប្រាប់ខ្ញុំថាពេលប៉ាម៉ាក់គាត់ខ្វល់យ៉ាងណាក៏គាត់ត្រូវតែឲ្យកូនរៀនឲ្យចប់ដែរអញ្ចឹងទៅខ្ញុំក៏មានទឹកចិត្តវិញថាខ្ញុំនឹងខិតខំរៀនឲ្យមានកម្លាំងចិត្តជាងមុនអញ្ចឹងហ៎បងសម្រាប់បទពិសោធន៍ដែលអង្គការសេរីភាពកម្ពុជាសេរីបានបង្រៀនខ្ញុំគឺខ្ញុំពេញចិត្តបំផុតគឺការធ្វើជា GLC ហើយនិង peer mentor បងដែលហៅខ្មែរថាគឺជាគណៈកម្មការដឹកនាំសិស្សស្រីGLC ផងដែរគឺជាកម្មវិធីមួយដែលបងបុគ្គលិកអង្គការផ្ដល់ជាកម្មវិធីមួយទាំងមូលយកមកឲ្យយើងដើម្បីឲ្យពួកយើងនឹងមានការរៀបចំទាំងមូលហើយធ្វើឲ្យខ្ញុំចេះខ្លាចជាមនុស្សដែលចេះសម្របសម្រួលនៅក្នុងកម្មវិធីចេះរៀបចំផែនការគម្រោងចេះផ្លាស់ប្ដូរបញ្ហាភ្លាមៗចឹងបងហើយមានភាពក្លាហានទៅលើការហ៊ានបញ្ចេញមតិយោបល់នៅអីដែលខ្ញុំលក្ខណៈថាអត់ចង់ធ្វើវាឬក៏នៅពេលដែលខ្ញុំគេឲ្យធ្វើអីមកខ្ញុំមានអារម្មណ៍ថាខ្ញុំមានសម្ពាធខ្ញុំអត់ចង់ធ្វើរឿងហ្នឹងឯងអញ្ចឹងខ្ញុំអត់ចេះតែធ្វើតាមគេខ្ញុំហ៊ានបញ្ចេញមតិយោបល់របស់ខ្ញុំដោយនិយាយដោយការអះអាងទាមទារសិទ្ធិរបស់ខ្លួនឯងហើយក៏គោរពទៅកាន់ភាគីម្ខាងទៀតដែរនៅក្នុងវីដេអូហ្នឹងផ្ទាល់ខ្ញុំមានសារហើយក៏ដូចជាកោតទឹកចិត្តដល់ក្មេងស្រីទាំងអស់ឲ្យគាត់មានភាពរឹងមាំមានភាពក្លាហាននិងកុំបាក់ទឹកចិត្តនៅភាពលំបាកដែលនៅជុំវិញខ្លួនយើងត្រូវតែមានភាពក្លាហាននិងប្រដំណោះស្រាយឬក៏រកជំនួយនៅជុំវិញខ្លួនយើងផងដែរបងខ្ញុំគិតថាសំខាន់មែនតើដែលស្ត្រី
អាចអភិវឌ្ឍខ្លួនខ្លះទៅជាអ្នកដឹកនាំវ័យក្មេងព្រោះដោយសារតែមនុស្សគ្រប់រូបគឺមានសមត្ថភាពទាំងអស់គ្នាមិនថាយើងជាស្រីឬក៏ជាប្រុសទេយើងមានសិទ្ធិបញ្ចេញយោបល់យើងមានសិទ្ធិការដឹកនាំនរណាម្នាក់ព្រោះដោយសារតែភាពជាអ្នកដឹកនាំគឺជាអ្វីមួយដែលយើងអាចធ្វើបានត្រូវទេចឹងយើងគួរតែព្យាយាមធ្វើបានទោះយើងជាស្ត្រីក៏ដោយកុំយកអាពាក្យស្ត្រីហ្នឹងដើម្បីរាំងស្ទះដំណើរយើងក្នុងការដែលយើងឆ្ពោះពីមួយជំហានទៅមួយជំហានទៅកាន់គោលដៅរបស់យើងណា ហើយគេដតេគេអាចនឹងមើលថាយើងគឺជាស្ត្រីទន់ខ្សោយស្ត្រីដែលមិនអាចធ្វើអីបានតែយើងគួរតែកាត់ពាក្យនឹងចោលថាគេអាចនឹងមើលងាយយើងតែយើងមិនអាចមើលងាយខ្លួនឯងបានឡើយ តែម្ដងដោយសារតែវាល្អខ្លាំងដែលអាចធ្វើមិនមែនថាផ្លាស់ប្ដូរមនុស្សម្នាក់ឲ្យទៅជាមនុស្សម្នាក់ផ្សេងទៀតទេប៉ុន្តែអាចឲ្យយើងរកខ្លួនឯងឃើញយើងធ្លាប់តែជាដូចខ្ញុំអញ្ចឹងខ្ញុំធ្លាប់តែជាមនុស្សម្នាក់ដែលមើលស្ងៀមស្ងាត់អត់មានភាពក្លាហានអីទេប៉ុន្តែឥឡូវនេះខ្ញុំបានរកខ្លួនឯងឃើញខ្ញុំមានភាពក្លាហានខ្ញុំមានទំនុកចិត្តលើខ្លួនឯងមានភាពរួសរាយមានទំនាក់ទំនងល្អជាមួយអ្នកដទៃ ហៅអាចគេឲ្យតម្លៃស្ត្រីប៉ុន្តែមកដល់ AusCam អត់ដូចគ្នាគឺជាប្រភពរបស់អ្នកហើយអ្នកអាចធ្វើអ្វីបានទៅតាមសេរីភាពរបស់អ្នកហើយអ្នកនឹងនៅពេលដល់កន្លែងហ្នឹងគឺអ្នកនឹងយល់ថាខ្លួនឯងគឺជាអ្នកដែលមានភាពជាអ្នកដឹកនាំគ្រប់គ្រាន់ហើយជាចុងក្រោយខ្ញុំក៏មានសារមួយទៅកាន់ស្ត្រីទាំងអស់គ្នាដែរថាសូមកុំបោះបង់ក្តីស្រមៃរបស់អ្នកព្រោះអ្នកជាស្រីហើយ AusCam គឺជាផ្លូវដែលអ្នកអាចឈោងចាប់ក្តីស្រមៃបាន AusCam គឺជាពិភពលោករបស់អ្នកដែលអ្នកអាចឈរយ៉ាងមាំនិងមានទំនុកចិត្តនិងមានភាពជាអ្នកដឹកនាំគ្រប់គ្រាន់ក្នុងនាមអ្នកជាស្ត្រីនិងជាក្មេងស្រីម្នាក់